បងឮវិញនៅបាក់ដូចជាนี่ขโมยดิរំលោះសតបងបងមានប្រាក់ខែគោល6,300 ឡើងអាចដាក់ថាបងសំបានណារំលោះសតចង់បានរយៈពេលរហូតដល់6ឆ្នាំតែបើសិនជាបងបងចូលរួមតាម 20% នៅកន្លែងឡានបងថាបង400ជាងនេះហើយបង6ឆ្នាំនេះណាលោកតែតែលោកសំបីខាងតែចង់មកដាក់ស្គាល់នេះគឺការជួយស្គាល់វិញបញ្ហាមកដល់អត់ថ្មលេងហ្នឹងថ្មពេញតាចាថ្មពេញThank you.
ចេញមកដោះដោះខ្សែមកវិញមកដោះបបហាងបបរបស់គ្នាសូមបង្ហាញទៅប្រកាសខ្លួនម្ដងណាអឺបើយកតាមព្រោះសូន7បងសូមអត់ចិត្តខ្លួនវិញ